ាសតកដាស់500យោលោក350អង្គមិនអង្គណាបានអង្គណាអត់ទៅនោះហ្នឹងហើយតាមពិតគឺផ្កាក្រណតំណាងទេតាមពិតលោកទាវឯដំពិសេសសម្ដេចប្រមេគុណមិញហ្នឹងឮថាចូលបន់ក្រណសម្ដេចមួយព្រះអង្គត្រង់ប្រទៀនបច្ច័យផ្ទាល់ព្រះអង្គសម្ដេចគឺ1000ដុល្លារហើយអញ្ចឹងហ៎ញាតិញោមចោះតម្រាំញាតិញោមទៀតនោះប្រមាណ1000ទៅនាំព្រះអង្គគ្រូឡុងសុភាពទៀតតែប្រមាណ1000ទៅព្រះអង្គគ្រូឆនម៉ៅមេតាទៀតតែប្រមាណ1000ទៀតហើយព្រះអង្គគ្រូហែមហ៊ីប្រមាណ1000ទៀតហើយព្រះអង្គគ្រូអីនេះឡុងក្តីតូចហ៎ឡុងស្អីមិញឡុងច័ន្ទភក្តីប្រមាណ1000ទៀតទៅហើយងំអៃអាដាមជាសមីលាប្រមាណទៀតទៅតែទេអួតហ្នឹងឯណេះអួតបន្តិចទៅខ្លាចដែរហ្នឹងមេឃលង្កិនខ្លាចអន្ទះដែរហ្នឹងអួតអស់ខុសរបៀបចឹងព្រោះអីនឹកកូនបើព្រះភិរុនអនុគ្រោះសម្ដេចព្រះអង្គគ្រូប្រទានដាក់ថ្ងៃបុណ្យហ្នឹងល្អខ្ញុំដឹងឯថ្ងៃហ្នឹងថ្ងៃ18ខែ8 2018អង្គគ្រូអត់ដាក់ថ្ងៃស្អែកទេតាមពិតថ្ងៃអាទិត្យបានសបោមនុស្សមកអ្នករោងចក្រអីអត់មកទៅប៉ុណ្ណឹង3ដងប៉ុន្តែដល់សារថ្ងៃហ្នឹងគឺថ្ងៃសៅមនុស្សតិចទេបើស្អែករាប់បាតប្រហែលអាចមនុស្សច្រើនចឹងណាណាក៏អ្នកលើកដៃច្បាស់លាស់មិញហ្នឹងបានប្រហែលពាក់កដាលហើយអ្នកនៅចាំគិតមើលសិនហ្នឹងពាក់កដាលទៀតហ្នឹងដល់យ៉ាងណាយ៉ាងណីហ្នឹងអញ្ចឹងគឺថ្ងៃហ្នឹងថ្ងៃល្អយើងគិតតាមចិនទៅចុះថ្ងៃលេខ8ថ្ងៃ18ខែ8 2018ថាថ្ងៃល្អទៅចុះប៉ុន្តែថ្ងៃហ្នឹងមានគេឆក់កបោកក៏ច្រើនដែរយាយញោមមានអ្នកជាប់គុកអីថ្ងៃហ្នឹងក៏ច្រើនដែរយាយញោមអ្នកចាញ់ក្តីតឡាការជាប់អីណាអីនេះក៏ច្រើនយ៉ាងដែរវាមិនមែននៅលើថ្ងៃគាត់ថាវាលេខមើលទៅដូចរៀងស្អាតអញ្ចឹងតែលេខល្អព្រះអង្គព្រះដាក់ថ្ងៃត្រូវខ្ញុំណានឹងដាក់ថ្ងៃត្រូវបានផ្កាតា3ដើមហ្នឹងមកហើយពីដើមនេះអាត្មាការបោះអាត្មាញោមកັບផ្ទាល់ដៃឡើងមុតដៃញោមកັບពីនេះមាសមួយប្រាក់មួយអាផ្កាដើមមាសនេះមកលៀនដើមពោប្រាក់នេះមកលៀនហ្នឹងយកមកចូលបន់បងគ្រូដែលខំដាក់ពោក្រាមមកដុំស្បោងប៉ុណ្ណឹងញ៉ាវតាមកូនសើយកទៅចែកអាត្មាចែកឲ្យមេកត់បានមួយឲ្យលោកនៅជាមួយបានមួយចែកបាទពីរញោមអត់ដឹងចែកពោក្រាមមិនតាំងពីដើមមកអត់ចេះចែកពោក្រាមសោះចេះតែប្រកាសវត្ថុតែប៉ុណ្ណឹងហើយសម្ដេចប្រមេគុណអសាប្រាប់បនប្រាប់អីក៏សម្ដេចទ្រង់ប្រទានតែមកសិលឹកសិលឹកមកដើម្បីជួយប្រកាសបនអញ្ចឹងលើតែមានជីកស្រះជីកអីនៅវត្តរបស់សម្ដេចប្រមេគុណឯទៀតមានឱកាសអីនឹងបានសម្ដេចហៅទៅជាមួយអញ្ចឹងគឺញាតិញោមអនុមោទនាបនផងបាន2លានណាចូលបនការវត្តចពោះវ័នសម្ដេចព្រះអង្គគ្រូច្រឡំតែសម្ដេចច្រឡំមាត់ហ្នឹងអត់យូរទេទៀតឡើងសម្ដេចតែសង្ស័យហ្នឹងគឺបានពីលានខ្ញុំប្រពេះប្របោចមកបច្ច័យសល់ពីវះដាក់ឆ្អឹងដែកមកហ្នឹងគឺថាយកធ្វើបន់អស់យកខ្ញុំហ្នឹងឯងដាក់ឆ្អឹងដែកអង្គុយគួយនេះលើសកំណត់ពេតតែរៀងអេកអូចបន្តិចព្រោះកៅអីថ្មអង្គុយដែលពេតឲ្យអង្គុយមិនមែនកៅអីអញ្ចឹងទេខ្ញុំនេះកៅអីស្ដាច់ទេនេះកៅអីអត់អីស្អែកនេះកៅអីស្ដាច់ទេដល់កៅអីរៀះកៅអីរៀះអង្គូលងសុភីអង្គុយបាត់ចេះណាស់ឲ្យតខេណាស់សួរលោកមកមុនយករហូតនេះនឹងមើលប្រភ័ក្រឲ្យប្រភ័ក្ររៀងឈឺឈឺនោះខ្ញុំមុខមកមនុស្សឈឺឈឺសំឈឺនោះឯងមុខនោះឃើញទេនឹងទៅបីសោយគាត់ទៅអត់សមទៅខ្ញុំសោយគាត់ទៅខ្លាំងគាត់ទៅអខក់មើលមនុស្សអាដាមោទនីអឺសាធុប្រគេលោកទៀតមកអខក់
ចឹងគឺអត់ទេខ្ញុំគឺពេតឲ្យអង្គុយក្រែមានអីផ្អែកណាហ្នឹងឥឡូវនេះគឺទ្រាំបាន1ម៉ោងជាងប្រហែលជាមិនបានយូរទៀតទេហើយចឹងបានចូលបុណ្យ500ដុល្លារស្មើ2លានហ្នឹងហើយដើមពោពណ៌មាសសូមប្រាថ្នាជាតិណាណាកើតមកឲ្យពណ៌ស្បែកហ្នឹងដូចមាសហើយពណ៌ប្រាក់ហ្នឹងកើតជាតិណាណាទៅគឺថាសូមឲ្យសបោលុយចាយបើរូបស្អាតហើយអត់លុយក៏ពិបាកដែរខ្ញុំស្អាតអើយស្អាតអត់មានអង្គមកកំប៉ុងហើយដល់ទៅមានអើយមាននិយាយពីមានអើយមានប៉ុន្តែថ្មិញពីរហើយភ្នែកអឺដឹងទៅណាទូភ្នែកព្រឹងហើយព្រឹងអស់ហើយបើកបោះប៉ុណ្ណឹងហ្នឹងហើយអើតិចញាតញោមភ្នែកទូចទូចខឹងទៅហ្នឹងហ่ะគឺថាសបោទ្រពប៉ុន្តែរូបសម្បត្តិអត់កើតមកពីអីមកពីធ្វើតែមកខាងអត់មកខាងអញ្ចឹងនៃខ្លះទៀតនោះពីក្មេងទៅពីធ្វើប៉ុននោះធ្វើប៉ុនអើយធ្វើចាស់ទៅលែងធ្វើតែហ្មងដល់កើតជាក្រោយពីក្មេងសវោសបាយហឹកហែកទ្រព្យសម្បត្តិមាត់ហូបមិនទាន់ទេនឹងដល់ទៅចាស់ទៅអត់អើយអត់គេຕົកចោលហូបសាច់ពៅហូបទៅសក់ចាយទាំងមកបជាតិមុនពីក្មេងធ្វើប៉ុនចាស់ទៅអត់ព្រមធ្វើប៉ុនសោះខ្លះទៀតពីក្មេងលវលការងាររបស់ទទួលទានដល់តែចាស់ទៅបានធ្វើប៉ុនកើតជាតិណាណាអើពីក្មេងនិយាយពីរោអីរោហត់នោះហត់ចាស់ទៅមិនតាន់ញោមអើយសបោអើយសបោរហូតមាត់ដាក់មិនតាន់ម៉ែឲ្យកូនបើកប្រាក់ខែឲ្យ500កូនបើនោះឲ្យ600កូនកដាលក់ពេជ្រនោះឲ្យ1000មួយខែអញ្ចឹងឧទាហរណ៍ញោមអើយសបោអើយសបោអញ្ចឹងទៅមកពជាតិមុនពីក្មេងអត់ធ្វើប៉ុនពីក្មេងនេះចាស់ទៅបានធ្វើប៉ុនដល់តែជាតិណាណាកើតមកពីក្មេងរៀងហត់នោះហត់ដល់ចាស់ទៅសង្ឃថាសម្រានក៏លុយរត់ចូលឯងអញ្ចឹងណាញាតិញោមដោយសារប៉ុនអញ្ចឹងអញ្ចឹងញាតិញោមណាខំពីតូចខ្លះឲ្យចាស់ទៅខំទៀតណាលោកទាវអីនោះអូខំណាស់អត់ដែលបាត់មុខទេអញ្ជើញមករហូតនោះនៅក្រោយប្រឡាំងអាត្មាចំណាំមុខណាអង្គុយក្បែរប្រឡាំងហ្នឹង4ដងឯងញោមទៅនោះគាត់ដូចទិញតម្លៃនំដាច់គុយទៅនំសឡាញ់ព្រះដល់ហើយនំនោះអាចារ្យនោះនឹងកន្លែងផោះគាត់4ដងនៅតំណងរហូតនំហ่ะឲ្យដាច់ភ្លើងមិញមិនស្រួលលួចដកដុយទៀតបើយកទេសយូរពេកហ្នឹងហ่ะញាតិញោមអញ្ចឹងគឺថាខំធ្វើប៉ុនសម្ដេចព្រះអង្គត្រង់ប្រទានសំណួរមិញថាគួររក្សាប៉ុននឹងយ៉ាងម៉េចបន្តទៅទៀតដើម្បីរក្សាចិត្តល្អនឹងឲ្យនៅតែល្អបន្តទៅទៀតស្ដាប់ធម៌ឲ្យជាប់កុំខានស្ដាប់ធម៌ព្រោះយើងបថុចជន់តែខានស្ដាប់ធម៌ចិត្តវើរវាយឯងអសារស្ដាប់ធម៌ឲ្យបានច្រើនចឹងទៅញាតិញោមមានរឿងខ្លះពីមុនណាការមិនតន់ស្ដាប់ធម៌និយាយពីចាំក្នុងខួរក្បាលនឹងឯងសឹងពុះថ្មຕົកចាំមើលសំដីមួយម៉ាត់ហ្នឹងខ្ញុំពុះថ្មຕົកតាមចាំមួយជីវិតដល់ទៅអង្គការនោះមិនទាន់មានធម៌ស្អីក៏ចាំមួយជីវិតស្អីក៏មួយជីវិតដល់ទៅរៀនធម៌រៀនអាញោមឲ្យស្ដាប់ហើយឬពាក្យមិនល្អឬពាក្យណាប្រមាថមើលងាយមកក៏ស្រាប់តែចេះបលែងចោលស្ដាប់តិចមកខាងតិចមាន2ហ្នឹងគេឲ្យស្ដាប់មកខាងបលែងចោលមកខាងអាណាដែលវាអត់ល្អហើយដល់ទៅឯងនេះមិនទាន់រៀនធម៌មិនទាន់រៀនអាអត់ចេះបលែងចោលទេស្ដាប់មកប្រមាណទុកប៉ុណ្ណឹងស្ដាប់មកប្រមាណទុកប៉ុណ្ណឹងអូយកប៉ាល់ហោះលើដល់ណានៅវត្តនេះបានកប៉ាល់ហោះស្ដាប់យោវត្តអាត្មាចពូវណ្ណណាណែសារាវណ្ណដូចគ្នាមើលសារាវណ្ណនេះកវណ្ណចម្ពូវណ្ណវណ្ណដូចគ្នាហើយសម្ដេចព្រះនាមរបស់សម្ដេចហើយនិងព្រះនាមព្រះអង្គគ្រូព្រះអនុគុណគឺថាចង់ច្រឡំគ្នាសម្ដេចព្រះពុទ្ធជ័យមុនីខឹមសອນហើយសម្ដេចខ្នេះវងខឹមសອນដូចគ្នា
នឹងគឺថាពេលខ្លះច្រឡំគ្នាដែរច្រឡំគ្នាប្រណីមរបស់សម្តេចនឹងព្រះអង្គគ្រូអញ្ចឹងគឺពុទ្ធបរិស័ទទាំងអស់គ្នាត្រូវស្ដាប់ធម៌ឲ្យបានច្រើនពេលខ្លះយើងចេះភ្លេចរៀនបំភ្លេចរឿងណាដែលគូបំភ្លេចនឹងរៀនបំភ្លេចចោលខ្លះពិសេសរឿងអតីតរឿងអតីតហ្នឹងមានទាំងរឿងល្អមានទាំងរឿងអាក្រក់កុំយកអាក្រក់មកយកតែល្អយកមកគិតហើយគិតប្រឹងប្រែងតទៅមុខទៀតសូមអនុមោទនាញាតិញោមដល់បានហើយញាតិញោមដល់បានថាម៉េចនំដល់បានដោយលោកទេម៉េចនំទេទៅយកបើបិលឥឡូវហើយយោតសោតងាត់ហ៎កូនចៅអ្នកតកងឡានញាតិញោមមកចាំព្រាទេស្មានណាចប់ទេលោកមកនឹងឥឡូវចប់ហើយសម្ដេចប្រទានឱកាសឲ្យកូនពៅណាបញ្ចប់នឹងហើយចប់តែម្ដងហើយមួយទៀតហ្នឹងគឺរឿងកឡងហើយប្រកែកណាអារឿងយកមកគិតមសាទៀតហ្នឹងយកអាត្មាសួរតែខ្មោចដែលគេកប់ទៅហើយមានពីណាកេះយកមកហិតអត់មិនឆ្លើយមិនដឹងទេអ្ហ៎នៅតាណាខ្មោចកប់ឲ្យកេះមកហិតរឿងណាកឡងហើយកំយកមកទៀតហើយរឿងខ្លះអត់តាន់មកដល់ទេមិនក៏បាយមិនបានតាំងពីថ្ងៃហ្នឹងទៅហើយនេះអឺនេះអីហូបបាយឡើងហូបថ្នាំអញ្ញឹមបន្តិចមើលរឿងស្អែកយីនោះអីតើរឿងអាទិត្យក្រោយយីនោះតើរឿងមួយខែទៀតនោះតើបបាក់ចិត្តទុកបុណ្យធ្វើអីផ្លែស្វាយដែលវាមិនតាន់ទុំគេអត់តាន់បេះលហុងនឹងវាអត់តាន់ទុំគេអត់តាន់បេះផ្លែឈើដែលវាអត់តាន់ដល់ពេលបេះគេអត់តាន់បេះទេញាតិញោមតើបេះខុសរបៀបខូចផលប្រយោជន៍យ៉ាងណាកាលណាបើយើងប្រញាប់យករឿងដែលមិនតាន់មកដល់យកមកគិតខ្លាំងពេកអានឹងខូចសេចក្តីសុខក្នុងបច្ចុប្បន្នសូមអនុមោទនានឹងរក្សាបន្តទៅទៀតយ៉ាងម៉េចទី1គឺឲ្យស្ដាប់ធម៌ឲ្យបានច្រើនយើងចេះលះទុកបដាមដាល់ទី2អីយកចុះកាសអងណាធ្លាក់មកដល់ក្រោមនេះកាសលោកគ្រូឡុងច័ន្ទភក្តីតូចទីហ្នឹងយ៉ាងអូឡុងច័ន្ទភក្តីទីហ្នឹងអញ្ចឹងគឺទី2ញាតិញោមទី2កុំទៅនៅចិត្តមនុស្សកំណាញ់និយាយពីទៀងយើងអត់ឲ្យមកវត្តសោះតើនៅអ្នកមានសទ្ធាយូរយូរមានសទ្ធាជាមួយគេដែរគេនាំទៅទៅវត្តនៅជាមួយមនុស្សកំណាញ់នាំលេងប៊ីហៀនាំហូបតបង្អែមនាំចូលទៅហាងថ្លៃថ្លៃមកពេល3-400ហើយដល់ទៅពេលចង្ហាន់លោកឆាន់ឯណេះឆាន់អំបិលឆាន់ផ្អកអីចឹងទៅអស់ទៅ50រៀលសុបាយចិត្តមែនតែនហើយអាហារមិនស្មើអាហារយើងមកពេល3-400ដុល្លារនោះផងនោះចឹងយើងកុំទៅនៅជាមួយមនុស្សអត់សទ្ធាត្រូវរៀនរស់នៅជាមួយមនុស្សដែលមានសទ្ធាទៅរក្សាសទ្ធារបស់យើងសេចក្តីជ្រះថ្លារបស់យើងនេះឲ្យនៅគង់វង្សបានល្អនឹងទី2ទី1ស្ដាប់ធម៌ទី2ទៅនៅចិត្តអ្នកមានសទ្ធាអ្នកមានចិត្តបុណ្យដូចគ្នាចិត្តល្អដូចគ្នាទី3ដើម្បីរក្សានៅចិត្តល្អនេះឲ្យនៅគង់វង្សកុំឲ្យបាត់បង់គឺពុទ្ធបរិស័ទទាំងអស់គ្នាគប្បីជាអ្នកពិចារណាទៅដល់ច្បាប់របស់កម្មនិងមនុស្សដែលស្លាប់តែរឿងបុណ្យនឹងមួយអត់ចោលខ្ញុំខំណាស់ចុះយើងមិនទាន់ឈឺផងរឿងអីយើងមិនប្រឹងទេខ្ញុំណោះខ្ញុំណោះអាត្មាជិះកេះដាក់ដៃ6ខ្ចៅនេះសួរពេទ្យថ្ងៃមុនថាដោះចេញថ្ងៃណាពេទ្យថាគ្មានថ្ងៃដោះចេញទេដាក់អស់មកជីវិតអនុមោទនាយកទៅអ្នកសាធូបនោះយកទៅនឹងហើយសម្តេចព្រះមេគុណសម្តេចព្រះពុទ្ធជ័យមុនីតាំងពីលើតំណែងថាកូនចៅវះអញ្ចឹងសម្តេចអត់ចោលខ្សែក្បាត់ទេឥឡូវដាក់ដែរហើយនឹងសម្តេចការពារប្រកាយរបស់សម្តេចបំបីបានបរិយាចសុខភាពល្អនៅយូរដើម្បីជាមលប់កូនចៅមកភ្នំពេញហ្នឹងញាតិញោមមើលកូនចៅភ្នំពេញមិនអាចចូល10000អង្គហើយតាមមើលមកភ្នំពេញហ្នឹងច្រើនអង្គគ្រប់គ្រងមើលម៉ោង2ដល់10យប់ហើយសុខចិត្ត
ណែជីឡានដឹងជីលមោមដឹងថ្ងៃនោះទៅសួរលោកបួស3ថ្ងៃនោះមកបួសយាយស្លាប់3ថ្ងៃនោះនឹងរឿងរបស់សម្តេចប្រមេកូនបើរឿងមួយទៀតរឿងមួយទៀតប៉ុន្តែស្ដាប់ឲ្យខ្ញុំថែមបន្តិចទៀតបានហ៎បញ្ញាប់មានបញ្ញាប់បញ្ញាប់ទៅមុនហ្នឹងណាប៉ុន្តែស្ងាត់ស្ងាត់កុំហៅគេណែនៅក្បែរទៅជាមួយណាទៅតែឯងតែឯងមកណាកុំកេះទៅមែនអូនេះងាកមកណែនៅណែទូឯងណែអគាត់មកមកក្រុមឡានសាំយ៉ុងគាត់គ្នា30នាក់មែនមកសាំយ៉ុងឯងពីសាំយ៉ុងហើយធ្វើចង្ហាន់បើគេលោកដឹងចង្ហាន់អីទេបាញ់ហួយយកមកពីខេត្តមកយកបាញ់ហួយមកញោម5កេះក្រណបាញ់ហួយគាត់ហើយមិនយកកេះស្អីមកដាក់យកអាកេះស្រាបៀគេនំយកទៅដាក់បាញ់ហួយរឿងវាអញ្ចឹងហើយដល់ប្រកេនលោកហើយក៏អត់យកអាកេះស្រាបៀនោះដាក់ឡានសំយ៉ុងទៅវិញសោះគាត់ប្រកេនទាំងកេះហ្នឹងឲ្យថតថតអានេះឲ្យថតឲ្យស្អាតមើលឲ្យដាក់ខ្ជូតមួយមើលអឺខ្ជូតមួយមើលអាថតកេះស្រាគេនោះមកមានអីញោមកឲ្យលោកឆាន់ឲ្យមានតន់យកទៅចោលណានឹងសាលាឆាន់ហ្នឹងជ្រុះយាយយាយភាសាក្រៅឲ្យមានយកទៅចោលណាជ្រុះបាត់តបាយពេញសាលាក្រមសាលាសិតតកេះស្រាបីញោម5 6កេះក្ហមលងើស្រាប់តអ្នកមកក្រៅមកដល់ចូលក្នុងវត្តចំមើលលោកចំសិតតកេះស្រាពេញវត្តអើយប្តឹងដល់មេគុណខេតមេគុណខេតប្តឹងមកអនុគុណស្រុកហើយចោះទៅធ្វើការរឿងអាកេះដឹកបាញ់ហយនឹងឯងញោមងំដោះស្រាយចេញថាហ្នឹងកេះហ្នឹងរហូតឲ្យយាយយាយអ្នកធ្វើប៉ុនយកកេះបាញ់ហយនឹងមកដោះស្រាយទៀតបានចប់បានចប់រឿងរួចផុតពីពលស្ងោទៅណាញោមកុំអីធ្ងន់យើងពលស្ងោទេអាហ្នឹងហ្នឹងអាចឹងរឿងច្រឡំចឹងឯញោមនិយាយទៅលោកសង្ឃមកជាតិហ្នឹងកើតមកធ្វើលោកសង្ឃកម្មដល់ញោមកម្មអាក្រក់មែនតែនស្អីក៏លោកស្អីក៏លោកតែឥឡូវនេះណាញាតិញោមលោកឯណាណោះសោះឆាន់ពោតស្ងោឯងនឹងពេញអត់ចង្ហាន់វាមិនដែលមាននោះប៉ុណ្ណោះណោះឥឡូវមានហើយណែដល់វគ្គអនុថែវគ្គកូនបើសម្ដេចហ្នឹងគឺថាភ្លើងដាច់គប់ពេលរហូតមនុស្សវាមានរាសីល្អតែភ្លើងសំបីភ្លើងក៏វាញាក់ស្ដាប់ធាត់ដែរនាងកូនបើអស់ឱកាសដល់អង្គណាទៀតហើយនៅតែសម្ដេចត្រង់ប្រទៀនបញ្ចប់ទេគឺថានិយាយអស់នេះគុណចាស់អញ្ចឹងគឺប៉ណ្ណឹងណាញោមណាសូមកុំយកច្រឡំលើប្រសង់ពេកឃើញលោកញោមឲ្យតែឃើញលោកអាណិតលោកទៅអត់ខុសទេបានប៉ុនសិតតកូនអ្នកស្រែញោមមកបួសហ្នឹងសូមបីតែសម្ដេចប្រមេគុណសម្ដេចក៏ត្រង់មែនជាកូនស្ដេចអីណាញាតិញោមនឹងគឺមកពីខេត្តតកៅមកសម្ដេចតម្រុំមានថ្ងៃនេះតើសម្ដេចត្រង់តស៊ូប្របណ្ណាញាតិញោមនឹងពិបាកខំរៀនប្របណ្ណាថ្ងៃមុនសម្ដេចប៉ាតែមកក្នុងពហិវត្តបទុមឡាយព្រោះណានឹងស្ដាប់ព្រះបាលីព្រោះណាសម្ដេចប្រប៉ាតែមកអញ្ចឹងសម្ដេចគឺមានការតស៊ូមែនតែនហើយគ្រប់ព្រះអង្គលើក្រែនឹងលះមែនតែនម៉ងបើលោកសឹកយកប្រពន្ធធ្វើអីលោកឥឡូវនេះមកធ្វើអីលោកបើលោកម៉ងបើព្រះអង្គទ្រូព្រះអនុគុណខណ្ឌពោសិនជ័យសឹកយកប្រពន្ធឥឡូវកូន5ឥឡូវធ្វើម៉េចលោកណែទៅមួយថ្ងៃមុនលោកគ្រូដងចាន់នីនោះទៅបាត់ដៃតាហើយមិនក៏មិនឃើញគុណអ្នកនៅក្នុងលោកនេះផងខំប្រឹងឡើងញាតិញោមខំប្រឹងរក្សាធនធានប្រសង
ណាកុំចូលចិត្តរិះគន់លោកដូចមិញគាត់ថារឿងគប់ពេតប៉ោងសោះទៅដល់មេគុណនេះកូននេនវូ3ថ្ងៃមកប៉ុណ្្នឹងអីអ្នកឲ្យតំណែងអីក៏ច្បាស់ក៏ច្បាស់មិនដេះលោកមិនឲ្យមកជាសមីលីឡងសុភាពនេះទៅមើលវិញនឹងមិនដាច់ហត់មួយថ្ងៃមួយថ្ងៃនៅឆ្លៀតកាមីកាងពីពុទ្ធសាសនាទាំងយប់ទៀតនោះនឹងគឺញាតិញោមទាំងអស់គ្នាសូមមេត្តាឲ្យតម្លៃប្រសងផងណាញោមណាទាំងអស់គ្នាឃើញលោកអណត្តទៅសត្វតកូនកសិករទេញាតិញោមគ្មានអង្គណាមួយក្រាន់បាល់ទេនឹងឃើញទេនឹងគឺថាសត្វនេះមករៀននឹងសត្វតកូនអ្នកក្រមើលញោមស៊ូមើលមកអង្គណាកូនសិទ្ធិមកបួសអត់ទេគេអត់បួសទេពិបាកណាលោកអើយអត់បាយល្ងីអត់ប្រពន្ធហើយអត់មានការ៉ាអូខេអីចឹងពិបាកណានឹងលឿងថ្ងៃណាកូននៅមោតស័កថ្ងៃហ្នឹងអត់ស្វែងគុំព្រះល្ងីទេដល់ថ្ងៃបន់បើថាថ្ងៃអត់បន់ហ្នឹងម៉ោងស្មានហ្នឹងកំពុងអសូរធម៌រៀនធម៌មិនទិញបល័យពេញវត្តចំពោះវត្តនឹងអស់ញោមអង្គបងនោះនៅចែដីនោះនៅចែដីនឹងអង្គុយទិញបល័យមាក់អ៊ូអ៊ូមាក់អីអានេះបល័យណែកថាទេញោមច្រឡោះអែមអ៊ូអឺបឋមឯកវចនៈពរិសោពហុវចនៈពរិសាបឋមឯកវចនៈកញ្ញាពហុវចនៈកញ្ញាយកកញ្ញាដាក់គ្នាពេញវត្តហ្នឹងញោមបល័យគេអាករណ៍នោះណាហ្នឹងហើយអញ្ចឹងគឺសบายចិត្តកូនចាស់ខំប្រឹងបន្តទៀតទៀតណាហ្នឹងញាតិញោមមាញ់សម្ដេចក៏ដូចជាកូនចាស់ឡងទៅកូនចាស់ឈន់មកមេត្តាវិញបញ្ជាក់ថាមានតើឪអត់ឃើញម៉ែមានតើបាអត់ឃើញមេឲ្យកូនកូនមកសបុករាប់រយកូនអាត្មាឆ្លើយបង្ហើយទៅថាញាតិញោមទាំងអស់គ្នាហ្នឹងហើយមេនោះញោមអើយញោមអត់ញាតិញោមបំងាប់អស់កូនហ្នឹងអូស្មាតោះសកតបណ្ឌិតលោកអត់ធំសកតតាំងជាពើទេតើអត់អីឆាន់លីលេងអីសឹកអីទៅដល់ផ្ទះរៀងរៀងខ្លួនណែតើអត់មែនតើអត់ជួយព្រះអង្គគ្រូព្រះអនុគុណលោកប្រាប់កូនចៅអើយអស់អីឆាន់អីណែអង្គណាមកផ្លូវណាទៅផ្លូវនោះវិញទៅមកពីដើមឈើណាទៅដើមឈើនោះវិញទៅហ្នឹងដល់ពិបាកពេកដល់ពេលឥឡូវណែញាតិញោមបានជួយព្រះអង្គគ្រូអញ្ចឹងគឺថាពុទ្ធិកៈសិក្សាយើងនេះគឺមកតទៅទៀតដោយរលូនញាតិញោមណាអត់មានបាត់បង់តាទេសូមអនុមោទនាពុទ្ធិកៈសិក្សាទូទាំងប្រទេសផ្នែកខាងពុទ្ធសាសនាសូមអនុមោទនាអនុមោទនាឈប់មើលងាយប្រសងរិះគន់លោកតែទៅអណិតលោកផងបេះដូងលោកក៏មានដែរសូមអនុមោទនាអនុមោទនាបនសាធុវិញមែនអបគុណគណៈលោកម្ចាស់គ្រប់ព្រះអង្គព្រះធម្មកតកាចារ្យប្រគិនពរគ្រប់គ្រប់ព្រះអង្គសូមឲ្យមានព្រះសុខភាពល្អណាកុំឲ្យមានពៀតគណៈទាំងខ្ញុំគណៈផងហ្នឹងដល់ពេលវេលាបញ្ចប់ពធមុនបញ្ចប់សូមឧទ្ទិសបុណ្យកុសលប្រគេនចំពោះព្រះវិញ្ញាណខន្ធប្រសពគ្រប់ព្រះអង្គមានព្រះសុមេតវង្សអឿសំអានជាដើមដែលប្រសពខំតស៊ូកសាងវត្តនេះនិងប្រសពបព្វការីជនមេត្តាបិតារបស់ញាតិញោមទាំងអស់សូមអនុមោទនាបុណ្យនេះហើយសូមប្រសពបានបដិសន្ធិណាក្នុងសម្បត្តិសួរនិងព្រះនិព្វានជាដើមហើយបានអភិបាលរសាប្រគេនបុណ្យចំពោះព្រះឧបាលិវងវងសានប្រសងគ្រប់ព្រះអង្គជូនញាតិញោមប្រុសស្រីទាំងអស់សូមឲ្យបានសុខបានចម្រើនគ្រប់កាលទាំងពួងទីបំផុតសូមបានសម្រេចមគ្គផលរួចចាក់ទុកគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្ឃេបេនសម្មតាពធោទេសនា
ដែលខ្ញុំគណៈអាមភិបណាបានសំដែងមានប្រមាណប៉ុណ្ណេះសន្មតបញ្ចប់ដោយសង្ខេបតែប៉ុណ្ណេះឯងអេវ៉ាំងឧត្តមង្គេណវន្តេហង ពុទ្ធេយោកលិតោទោសោពុទ្ធោខមតោតាំងមគ្គង ណវន្តេហង កលិតោទោសោធម្មតតង្គមគ្គង ឧត្តមង្គេណវន្តេហង សង្ឃេយោ វិទោ ធម្មង សង្ឃេយោ ខលិតោ តោ សោ សង្ឃោ ធម្មតតង្គមគ្គង សូមអនុមោទនា ទូព្រះគុំខ្ញុំក